មើលមើលទីលាថង គេអារម្មណ៍ដូចក្មួយក្មួយ ខោទេមិនខោទេមិនខោទេ មិនខោលោកតង់ថាមិនមែនខោអីឡើយនេះអញ្ចឹងហ៎គេនេះនេះ ក្បិនក្បិនយ៉ាងគាត់ហើយ ដូចនេះដូចក្បិនគាត់ខាមែនតាប៉ុន្តែមានអីស្អាតតាបាទសូមជម្រាបសួរបាទខ្ញុំសូមបើកក្បាលវីដេអូជីវិតសត្វខ្មែរវិញតែសារអង់គ្លេសខ្ញុំនិយាយវល់វាអកាលនេះអញ្ចឹងពេលនេះខ្ញុំកំពុងតែនៅខេត្តសៀមរាបហើយខ្ញុំកំពុងតែធ្វើដំណើរទៅអឺ Pub Street ដើម្បីញ៉ាំអាហារពេលល្ងាចចាំជួបគ្នាទាំងអស់គ្នានៅ Pub Street ទាំងអស់គ្នាហ្នឹងហើយ OK ពេលនេះយើងបានកំងហ្វឺញ៉ាំហើយហើយនេះគឺជាទឹកចេកភ្លេចសួរមួយល្អមើលអត់ទេវីដេអូនោះស្អាតណាស់ សួរគេល្អមើលទៀត ហ្នឹងហើយអឺអឺនេះគឺជាទឹកជ្រលក់របស់ខ្ញុំទឹកសេត ហើយខ្ញុំយើងភ័យហ្មងធ្វើចឹង ហើយនេះអឺអូអឺ this is តិចដែរតែស្អែក ជាញ៉ាំអ่ะកុំហប់បច្ចេកទេសយ៉ាបន្តទៅមុខទៀតជក់ពេកឯងខ្ញុំជក់មែនតើបើហៀទៅភ្នែកអានេះខ្លាញ់ខ្លាយខ្ញុំតែមាននឹងដែរទេ ទេ ចង់ទៅរកទិញទេអត់ចង់ទិញខ្សែដៃ ដើរដើរទៅតែយើងដើរកាន់ហ្នឹងចា យ៉ាជាមួយលោកកង់ថ្ងៃមុនមើលទៅវាអត់តាន់ត្រូវ គឺគីឡូជូបអាវបែរចង់បាន យើងញ៉ាំហ្វឺហើយម្នាក់មួយចានគ្នាយើងឃ្លានផ្លែឈើហើយជួយទិញផ្លែឈើលោកយាយលោកយាយគាត់មកលក់ម្នាក់ឯងយប់ហើយចឹងពេលមកសៀមរាបកុំភ្លេចជួយទិញគាត់ផងគាត់មានមិនគាត់មានក្រូចថ្លុងមានស្វាយមួយជូរអីចឹងណាទីតាំងលោកយាយមករនៅជិតវត្តហើយនៅកន្លែងលក់ហ្វឺ ធ្វើមកស្ទឹងធ្វើចប់ចប់ស្ទឹងសៀមរាបអញមករកគាត់បានដល់យើងមកដល់អានេះគេហៅផ្សារគេបាទផ្សារគេនេះឥឡូវយើងមករកខ្សែដៃនៅផ្សារចាស់ចេះទៅដើររកមើលទៅកែលោកឃើញ ដូចល្អល្អបាទ ឃើញដៃណា អត់ដឹងទេចេះដើរទេចេះដើរមើលឥឡូវនេះខ្ញុំមកដល់កន្លែងដែលលក់ខ្សែដៃហើយមានច្រើនណាស់នេះលោកតុងលោកតុងខ្ញុំបានខ្សែដៃអត់មានខ្សែដៃនៅផ្សារចាស់មានអូអឺលយមែនអាហ្នឹងនៅណាអាហ្នឹងនៅណាអាហ្នឹងនេះនេះក្រុមជៀននេះមែនអូខ្ញុំប្រហែលជា ចង់បានជៀនមួយវងខ្សែដៃមួយខ្សែមកទៅខ្សែដៃនេះតម្រង់បែបនេះប៉ុន្តែវា នេះបងអានេះអានេះអានេះ អត់ទេហ្នឹងសាមញ្ញពេកនេះចង់បានអាប្រភេទចេះប្រភេទចេះប៉ុន្តែវាអត់មានអាធំហើយជៀនក៏ស្អាតដែរចាំមើលខ្ញុំរកឲ្យបានមួយឈុតហ្នឹងមើលមានអត់ចាំមើលហ្នឹងហើយអានេះនឹងផាតគាត់វងតែរឹសគ្រឿងអលង្ការ បាយយកនេះហើយ អានោះលយចង់យកអាធម្មតាប៉ុន្តែអានេះប្រាក់តែមែនណា ក៏លំដី នេះលយមែនទេបាទអឺឥឡូវនេះ យើងរកខ្សែដៃអត់ទាន់បានទេប៉ុន្តែយើងអាចយើងរកឈាមបាន ចាំមកបងចាំបានអី នេះឈាមយើងយើងទិញបានណាអូចាស់កដុំឆៅប្រើកូនដៃនេះឥឡូវយើងទិញបានចិញ្ចៀនកូនដៃមួយប៉ុន្តែបើសិនជាឧទាហរណ៍ថាយើងយើងទៅដើរមើលអាខ្សែដៃនៅកន្លែងតូបផ្សេងទៀតណាហើយយើងទៅអាចិញ្ចៀនហ្នឹងគិតថាគេយើងលួចគេអត់តែអត់ទេអានេះយើងយើងថតឲ្យហើយនេះសកម្មភាពមុន មុនគេចាប់ប្រកាន់ គេគេចោទប្រកាន់យើងមានស្រាប់ហើយយើងមានស្រាប់ហើយនេះអឺផ្នែកខាងក្នុងនៃ Pub Street គេមានលក់អាវច្រើនខោខ្លី3ដុល្លារ3ដុល្លារកងអៀងតែញហីហ៎អត់ទេអចូលមើលសិនហ៎ចូលមើលចូលមើលបានតើបងបងចូលមើលសិនហ៎បងតង់បាទលោក បងវាអូន12000 អាយ៉ាកងអៀងចាប់អារម្មណ៍ហើយ ទិញអ៊ីមួយតើកូនអ៊ីកៅឆាយគេកូន12000 នេះអាវកីឡា វ៉ាប៉ក់តិចអោប៉ក់តិចអោ ប្រាំងបងឯង តែដៃច្រើនណាស់នេះតែមិនត្រូវអត់ទេ នេះខ្សែដៃតា តែកហ៎ ខ្សែដៃ អូនេះអានេះអានេះតំណ នេះអត់ចង់បានអាញីញ៉ៃនេះ តើសលេងអញអត់តិច អាហ្នឹងមើលទៅស្អិតជាប់ល្អអត់ដូចលេវលេវហី នៅហ្នឹង ខោនេះមានអូនយកលេខអីអ៊ីមានលេខតាស្អាតណាស់អូននេះបោះទុនពីកាត្រឡប់លក់ឲ្យតែមួយកែ20000តែនោះតម្លៃវា18ទេបើអ៊ីលក់ឡៃឡងអស់តែ20000 ឈុំ18រៀល ចានេះអូននេះរៀបតាណាអូនអានោះមិនរៀលកូន ដោះតិចមក ទិញ5អានមួយ អត់លើ18រៀល ហ្នឹង18រៀលលក់5រៀលចោះច្រើនមែនចោះ18រៀល នេះក៏ត្រៃកាត់កាត់ លើស50%ទៀតអី អានេះលក់20000តម្លៃទៀត 15000បានហើយ បាន5រៀលដាច់ហ្នឹងឯង 15000មើលយកខោមួយទៀតខោខ្លី បានទេ នេះសម្ពត់អត់ ខ្ញុំប្រម៉ូសិនឲ្យនេះតម្លៃគេ18រៀលនេះនេះតម្លៃតម្លៃតែដាច់ទេនេះ18 15000បានហើយ ដោយសារតែវាអស់គាត់គេលក់ឡៃឡង មិនដែរដូចសម្ពត់អត់នេះឃើញម៉ូតូខ្លួនអត់ ឃើញឃើញឃើញ មិនដែរបើស្លៀកទៅមិនដែរកងអៀងខ្ញុំស្លៀកទៅមិនដែរ ស្ពុត យ៉ាសពុតមិនដែរខាតអត់ ខ្លីពេកដឹងបង នេះខ្លីពេកមិន ដល់ដល់ជើងតាដល់ជើងតា ជើងគេឡើយ មិនដែរយើងថា ស្អាតតា ចោះបងចោះចោះ អត់ចោះបានទេ យកមួយបងចោះយកមួយ ចង់ទៅបានមកតកែដាក់ឲ្យ5រៀលហើយខ្ញុំលក់ ឥឡូវ4រៀលបានហើយតាំង មនណាគេដែលចង់បានខោដូចខ្ញុំខ្ញុំទិញខោប៉ុន្តែស្លៀកទៅដូចសពុតឥឡូវគាត់នៅបញ្ចុះតម្លៃ5ដុល្លារ5ដុល្លាររហូតដល់អស់ពីស្តុបនេះខោទាំងអស់ហ្នឹងគាត់បញ្ចុះរហូតដល់អស់ទិញអស់បានតម្លៃស៊ីនមកវិញតម្លៃស៊ីនទាំងអស់8ដល់10ដុល្លារនៅមានច្រើនទៀតតែគ្នាយើងកំពុងតែរកអូចំក៏ដុំថែតកែឥឡូវសុំតកែនេះខោនេះស្អាត5ដុល្លារ 22ដុល្លារ នោះអានោះអត់អត់តថ្លៃហង ចុះធ្វើម៉េចតបើតម្លៃលក់តក៏លក់ ឥឡូវអានេះ5រៀលយកមួយទៀតបើអត់5រៀលអត់យកទេ អត់បាន ចង់បាត់ ដាច់កាហ្វេរៀល ខាតខោខ្លីអេស្អាតគេថ្លៃចឹងហើយអត់មានលុយទិញទេថ្លៃអាណិតខ្លួនឯង ចាញ់ អូអាវប្រេស៊ីលជា អូននឹងក្រុមទិញអាវតាមគេថាគេចាញ់បាត់ លោកតុងដើរចូលមើលនៅខាងក្នុងម្ដងហើយនៅមកខ្សែដៃម្ដងថានេះសិតតែខោនៅក្នុងក្តីសម័យរបស់ខ្ញុំ នេះខោដូចឯមើលនឹង មែនតានេះ ឃើញអត់ ខោថ្លៃ លយលយខោថ្លៃប៉ុន្តែវាអត់តន់ហ៊ានទិញខ្លាចទិញទៅចាយលុយអត់ដល់ចុងខែត្រូវទេមកនេះអាសាច់កណាត់ខោនេះក៏ស្អាតដែរយើងចេះថតទុកឲ្យហើយណាពេលណាដែលយើងវាប្រាក់មានប្រាក់មានកាក់ចង់តាណាក៏បានអីចឹងណាមានលុយច្រើនអីចឹងយើងអាចអឺនឹងទិញស្លៀកអញ្ចឹងទៅសប្បាយសប្បាយស្រស់ស្រាយស្រស់ស្រាយសប្បាយសប្បាយហ្នឹងតោះឥឡូវយើងទិញអាវចប់ហើយយើងចេញមកខាងក្រៅវិញចានេះគឺនៅ Pub Street ពេលយប់ យើងចេញមកមកទីតាំងទៀតហើយឃើញនៅនេះគេដាក់ស្លាកអឺបញ្ចុះតម្លៃអឺស្លាកតម្លៃវាធូរធូរថ្លៃជាងអញ្ចឹងយើងសម្រេចចិត្តថាចូលមើលបន្តិចទៀតណាអូយអត់យកទេខ្វះខ្មោចនៅនេះ ស្អាត អូអានោះស្អាតមែនកាន់តិចមក ស្អាតស្អាតបាត់ខ្មោច តែមួយនេះ អាហ្នឹងអាណាមួយទៀតមិញ 4 ទៅ បាទ អាណាទៀតមិញអាហ្នឹង អា អាណា ពិសេសខ្វះខ្មោចហ៎នេះ3 4ខ្សែហ្នឹងយេយេ ណាមួយទៀត this one. អីដូចគ្នាហ្នឹងពីរនេះ អឺហឹម អាក្បាលខ្មៅហ្នឹងហើយវាប្លែកជាងគេនេះ អានេះអានេះអត់ទេណានេះពិសេសជាងគេហ៎ប៉ុន្តែវាដូចប្រឡាក់អីគេប្រឡាក់ស្បែកគេប្រឡាក់ឈាមវា អាឈាមនេះនេះអានេះអត់ប្រឡាក់ឈាមទេ អានេះតែភ្នែកភ្នែកវាដោយសារគេ អានេះក៏បានដែរ ធ្វើទរណកម្មវាកើតទេពុន គេមិនបើកណា គេពាក់មិនកើត អូគេចងតាអត់អត់ អានេះធម្មតាទេ នេះលកាបានទេ អានេះ5ដុល្លារ5ដុល្លារអានេះ5ម៉ែម៉ែ2រៀលកន្លះ អឺជាចុងក្រោយមកនេះអឺផែនការអឺអ្វីដែលខ្ញុំប៉ងចង់មករកទិញខ្សែដៃមួយអឺចិញ្ចៀនមួយវាបានតែចិញ្ចៀនមួយនេះនេះខ្សែដៃយើងមានអាត្រូវចិត្តដែរប៉ុន្តែខ្សែខ្សែដៃយើងមានអាត្រូវចិត្តដែរប៉ុន្តែវាតម្លៃវាគួរសមដែរទេ4រៀលទៅអត់តែគាត់តែយើងមិនយើងទិញខោហ៎ទិញខ្ញុំទិញខោអស់4 5រៀលទៀតណាអញ្ចឹងវាអស់ច្រើនដែរអញ្ចឹងយើងយើងសម្រេចចិត្តថាយើងកាត់ចិត្តខ្លួនឯងខ្លះអីចឹងទៅដើម្បីលើកក្រោយយើងមកទៀតរកមើលទៀតអីចឹងតាមពិតណាខ្ញុំខ្ញុំគិតថាខ្ញុំខ្ញុំគិតថាអឺពេលដែលពេលដែលអ្នកលក់ពេលដែលអ្នកលក់គាត់មានបុគ្គលិកបុគ្គលិកគាត់អត់ហ៊ានសម្រេចទេត្រូវអត់ពេលពេលដែលយើងពេលដែលយើងមកទិញណា បាទ ពេលទិញខោទិញអីចឹងគេមានតម្លៃគេមានតម្លៃរបស់គេហ្មងបុគ្គលិកគេហ៊ានចោះហើយ ហើយគេទៅសួរមេ ហ្នឹង មេថាចុះអត់ចុះមេថាអត់អត់ ហ្នឹងហើយប៉ុន្តែពេលពេលច្រើនអត់ទេគេគេគេអត់អត់ហ្មងតែបើសិនជាអឺយើងទៅទិញអ្នកដែលជាម្ជាជាម្ចាស់ខ្លួនឯងហើយក៏អត់មានបុគ្គលិកទេគាត់អ្នកលក់ខ្លួនឯងផ្ទាល់ហ្មងណា បាទ ពេលយើងតថ្លៃទៅរៀងស្រួលទេអាចគាត់អាចនិយាយចោះឲ្យ បាទតែបើទៅសួរមេសិនហ្នឹងយើងតឹងណាបង ណាសួរមេរៀងតឹងហើយពេលច្រើនគាត់សូវហ៊ានសួរទេគាត់គាត់ខ្លាចមេថាឲ្យហ្នឹងហើយមានអីទេសំខាន់ខ្ញុំបានជៀនមួយ ខ្ញុំបានអាវអប្សរាមួយ ណាមើលបង្ហាញមកតិចនេះអាវនេះក៏ទិញនេះដែរនេះអូឥឡូវបាន អូតែទេសចររបស់គេ ទេសចរ អូបច្រាស់ឲ្យបច្រាស់មកជួយត្រឡប់តិចមក ជួយជំរុញសេដ្ឋកិច្ចជាតិ10ដុល្លារ អាវមួយ10ដុល្លារអាវតែខ្លីលយតែអី ទៅញ៉ែសយលេងសំអឺមកមិនដែរ បាយបាយបាទអប្សរាអង្គរដូចបច្រាស់នេះយ៉ាងញ៉ែជប់ខាង អាចចរិតប៉ុន្តែវាពណ៌ពណ៌ពណ៌ទឹកក្រូចខ្ញុំអត់ស្រឡាញ់ពណ៌ទឹកក្រូច មើលខាងក្រោយអូល្អណាស់នេះជាជាដួងព្រលឹងរបស់លោកតុងដែលគាត់ស្រឡាញ់អាវខ្លីបែបនេះហ្នឹងហើយ អប្សរា brand របស់ខ្មែរហើយតម្លៃ10ដុល្លារជាតម្លៃដែលគួរសមល្អសម្រាប់ទិញពាក់ណាស់ហ៎ Good okay. សំខាន់សួរចឹងទៀត តែចង់ចង់ឃើញខោខ្ញុំអត់ ចង់មកចឹង នេះខោលាខោខ្ញុំ ចាំចាំទៅដល់ ខោសពុតមែនខោសពុត អត់ទេលាតអត់យកតាមផ្លូវហ្មងរីរីយកតាមផ្លូវ អាក៏ហមគេយកដែរមែន ណា ខ្ញុំអត់ស្រឡាញ់ នេះខោរបស់ខ្ញុំអីនេះ like that. អាណាស្អីបាទ ហ៎ សួរខោហើយនឹងនឹង ទេនឹងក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 ានេះអូវ៉ាវមើលមើលទីលាថង គេអារម្មណ៍ដូចក្មួយក្មួយខោទេខោទេ មិនខោទេ មិនខោលោកតង់ថាមិនមែនខោអីឡើយអូយយខ្ញុំទិញខោហ្នឹងខ្ញុំទិញខោហ្នឹងដឹងយ៉ាងណាយ៉ាងណីទេថាថាថាខោប្រភេទដែលខ្ញុំទិញស្លៀកហ្នឹងខ្ញុំអាចស្លៀកបាន នឹងថាពេល របៀបណាខ្លះអើយើងទៅណាវិញទៅដើរតាមណាអូទៅត្រង់ខាង ពេលសំខាន់ខោហ្នឹងឲ្យផតឲ្យខ្ញុំមើលផង ឥឡូវលោកតង់ឲ្យគិតមើលបន្តិចថាខោខ្ញុំហ្នឹងអាចស្លៀកបាននៅពេលណាខ្លះ ខ្ញុំគិតថាអីឲ្យទៅនឹងខ្មែរខ្មែរ តកតងខ្មែរខ្មែរមិននិយាយស្រួលតិច ចង់និយាយថាពិធីបុណ្យប្រពៃណីខ្មែរឬក៏អីហ្នឹងតែខ្ញុំគិតថាគិតថាខោនេះតែខ្ញុំគិតថាខោនេះក្រងទៀតកើតទេថាថាស្លៀកក្នុងឱកាសណាក៏បានដែរ មិនមិនបានថាខ្ញុំស្លៀកក្នុងឱកាសណាក៏បាន តែដល់ចូលចិត្តអាចាំងចាំង ខ្ញុំមានអឺជំរើសដែលខ្ញុំអាចស្លៀកខោហ្នឹងបានសម្រាប់ពេលទៅធ្វើការខ្ញុំស្លៀកពេលប្រចាំការសៅរ៍អាទិត្យ okay ហ្នឹងអាហ្នឹងអាចស្លៀកទៅបានហើយមួយទៀតអឺ តែមូលហេតុហ្នឹងបើទិញខោហ្នឹង ស្រឡាញ់អីប្លែកប្លែកនៅក្នុងវីដេអូហ្នឹងខ្ញុំបានបង្ហាញពីមុនដែរមានខោច្រើនទៀតដែលខ្ញុំស្រឡាញ់វាវាមានជើងជាងអាខោមុនហ្នឹងប៉ុន្តែគាត់ថាវារៀងថ្លៃវា8 10រៀលឡើង អូខ្លះនេះ នេះ អានេះថ្លៃមក អានេះ5ដុល្លារតែ8 10ដែរគេថាគេចុះហ៎ អូ តែខ្ញុំមិនដឹងថា 8 10ចូលដល់5 ចាភាសាអាហ្នឹងប្រហែលជាវាកប់កប់ស្តុកយូរពេកអត់សូវមានអ្នកចូលចិត្តស្លៀកអីចឹងមើលអញ្ចឹងខ្ញុំក៏សម្រេចចិត្តយកអាហ្នឹងមកតែសង្ឃឹមថាខោប្រភេទផ្សេងទៀតដែលខ្ញុំស្រឡាញ់ហ្នឹងគេនឹងបញ្ចុះតម្លៃនៅក្នុងតម្លៃទាបណាមួយដែលយើងអាចទទួលយកបានហើយខ្ញុំអត់ទាន់ខ្ញុំនឹងអាចទិញខោនោះយកមកស្លៀក okay ខ្ញុំអត់ដឹងថាវីដេអូនេះត្រូវបិទបញ្ចប់នៅពេលណាទេព្រោះឥឡូវយើងដូចជាអស់អស់សកម្មភាពអីត្រូវទៅហើយអូ ពេលដល់ពេញលើឡានលើឡាននៅនៅបន្តទៀត okay ឥឡូវ អស់សកម្មភាពឯង ដោយសារខ្ញុំមកសៀមរាបវាច្រើនថ្ងៃដែរហើយអញ្ចឹងអានេះជាវីដេអូដែលខ្ញុំត្រូវថ្ងៃដែលខ្ញុំត្រូវត្រឡប់ទៅភ្នំពេញវិញតែឡើងឡានមក12យប់អញ្ចឹងចាំបិទវីដេអូនៅពេលដែលយើងឡើងឡានឥឡូវសូមបង្ហាញពីបន្ទប់តិចទៅនេះពីផ្នែកនេះអញ្ចឹងណានេះនៅសល់មកសៀមរាបមានខ្មែរច្រើនហើយមានអាគារច្រើនក្លក់ក្លាក់ហ្នឹងហើយបន្ទប់ក៏ច្រើនដែរតែអត់ដឹងថាតម្លៃគេយ៉ាងណាដែរតម្លៃគេមិនបន្ទប់នៅហ្នឹង ដោយសារគាត់មកជាមួយនឹងកម្មវិធីខាងកម្មវិធីគេរៀបចំគេចេញឲ្យអញ្ចឹងមិនដឹងតម្លៃទេ okay នេះអឺជួយកដុំឆែកខ្ញុំចង់បង្ហាញខោដែលខ្ញុំទិញមុនអូលើកបែបហ្នឹងមិនដែរពេលដែលអឺអាយ៉ា sorry. នេះអញ្ចឹងហ៎គេនេះនេះនេះ ក្បិនក្បិនយ៉ាងគាត់ហៅ ដូចនេះដូចក្បិនគាត់ខាមែនតាប៉ុន្តែមានអីស្អាតតាអូគិតថាចេះដូចជាមានចំណាប់អារម្មណ៍មកបាក់ស្អីទិញឲ្យមួយទៀតផ្ញើទិញមួយទៀតវាមានដូចតំណងមែនយកពណ៌ខៀវមួយទៀត ទៅ មកបាននេះមើល ខ្ញុំគិតថាអូ អីបើសិនអាយទៅលេងទៅលេង ដូចក្បិនមែនតាអូស្អាតមែនតា គាត់ថាវាមូញុកទៅក្រោយទេអាហ្នឹងវានៅជាប់គ្នា យ៉ាវាមកកញ្ចប់ តែបាក់ដើរចា អត់ទេស្រួល ទៅលាយហ្មងខាងហ្នឹង ពេលដែលលើកវាមើលគិតថាវាសំយ៉ងដូចសរងនេះសពុតចឹងប៉ុន្តែដល់តែពេលដែលយើងស្លៀកទៅអត់អីវាល្អដែរអូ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 ឃើញអត់លយអត់ OK មានអីអាពណ៌ខៀវអាពណ៌ខៀវដែលមើលពីរអត់អីចង់ឆែកកុំសិនប៉ុន្តែអានេះវីដេអូដែលយើងខ្ញុំត្រូវបិទបញ្ចប់ត្រឹមនេះហើយដោយសារ អត់ទៅពេលថតទៅឡើងឡានទេ អត់ទៅរងឡានទេជាងអរគុណប្រិយមិត្តដែលតាមដានទស្សនាវីដេអូ vlog ដ៏មានប្រជាប្រិយភាពរបស់ខ្ញុំ សង្ឃឹមថាខ្ញុំនឹងមានវីដេអូ vlog ដែលមានសកម្មភាពល្អៗបែបនេះយកមកបង្ហាញជូនអ្នកទាំងអស់គ្នាបន្តទៀត OK សកម្មភាពល្អល្អទៅយទីខោក្បិនហ្នឹង ហ្នឹងហើយអត់ទេនិយាយនិយាយថាស្អាតមែនណាមើលឡើងបងលងអង្គុយស្រួលតែខ្ញុំលើកជើងរីខ្ពស់បន្តិចហ្នឹងហើយនេះឃើញអត់ និយាយមែនណាអូអូអរគុណបាទជម្រាបលាសុខសប្បាយនេះជីន OK bye bye.